ស្វាគមន៍មកកាន់ Channel momshare ថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើឲ្យថ្មិញសដែលខ្លួនឯងដែលប្រើកាហ្វេជាមួយនឹងរូបមន្តដ៏សាមញ្ញនេះបងប្អូននឹងមានថ្មិញដែលសភ្លាមនិងធម្មជាតិ 100% ត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តដ៏ល្អបំផុតសម្រាប់ថ្មិញរបស់បងប្អូនតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាដំបូងត្រូវដាក់អំបិល1ស្លាបព្រាកាហ្វេបន្ទាប់មកដាក់ម្សៅកាហ្វេ1ស្លាបព្រាកាហ្វេរួចហើយដាក់ម្សៅសូដា1ស្លាបព្រាកាហ្វេបន្ទាប់មកទៀតដាក់សាច់ប៉េងប៉ោះទុំ1ស្លាបព្រាកាហ្វេរួចហើយដាក់ថ្នាំដល់ធ្មេញ1ស្លាបព្រាកាហ្វេនិងចុងក្រោយដាក់ចាហួយ Vaseline កន្លះស្លាបព្រាកាហ្វេប្រសិនបើបងប្អូនមិនមានចាហួយ Vaseline ទេបងប្អូនអាចដាក់ទឹកក្រូចឆ្មាជំនួសក៏បានក៏ច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អការប្រើប្រាស់រូបមន្តនេះនឹងជួយយកកាកសំណល់ចេញពីធ្មេញរបស់បងប្អូននិងធ្វើឲ្យធ្មេញរបស់បងប្អូនភ្លឺថ្លាតាមបែបធម្មជាតិរូបមន្តធ្វើឲ្យធ្មេញសរបស់យើងគឺបានរួចរាល់ហើយអ្វីដែលបងប្អូនត្រូវធ្វើនោះគឺយកច្រាសដុសធ្មេញជ្រលក់ចូលទៅក្នុងល្បាយនេះហើយយកមកលាបលើធ្មេញរបស់បងប្អូនបន្ទាប់ពីលាបល្បាយនេះរួចរាល់ហើយយកច្រាសដុសធ្មេញមកដោះធ្មេញរបស់បងប្អូនប្រហែល2 ទៅ 3 នាទីបន្ទាប់មកលាងទឹកចេញប្រើរូបមន្តនេះ2 ទៅ 3 ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលល្អបំផុតសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ